ចាតេតងទៅនឹងការប្រឡងបាក់ឌុបនេះដែរនៅព្រឹកថ្ងៃទី27ខែធ្នូឯកឧត្តមម៉ៅធនិនអភិបាលខេត្តកំពតនិងមន្ត្រីពាក់ព័ន្ធចាគឺបានបើកវិញ្ញាសាប្រឡងមធ្យមសិក្សាទុតិយភូមិឆ្នាំ សិក្សាពីប៉ុន20ពី1620នៅសាលាវិទ្យាល័យមិត្តភាពកម្ពុជាជប៉ុនក្រុងកំពតដំណើរការប្រឡងគឺប្រព្រឹត្តទៅដោយរលូនមិនមានសិស្សណាម្នាក់វិជ្ជមានកូវីដ19នោះឡើយប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តកំពតលោកតហាប់បានឲ្យដឹងថាសម្រាប់ការប្រឡងមធ្យមសិក្សាទុតិយភូមិឆ្នាំសិក្សា2020-2021ខេត្តកំពតមានមណ្ឌលប្រឡងនៅក្នុងក្រុងកំពតចំនួន4មណ្ឌលស្រុកអង្គរជ័យ3មណ្ឌលនិងស្រុកទឹកឈូចំនួន 3 មណ្ឌលដែលមានបេក្ខជនដាក់ពាក្យប្រឡងស្របចំនួន5,300នាក់ក្រៅពីពិនិត្យរួចគឺគ្មានសិស្សណាម្នាក់វិជ្ជមានកូវីដ-19នោះឡើយការប្រឡងឡើងវិញនេះគឺបានរៀបចំបានមានលក្ខណៈល្អប្រសើរហើយក្នុងខេត្តកំពតយើងនេះវាមានមណ្ឌលទាំងអស់នឹង10បាទមណ្ឌលទាំងអស់10ហ្នឹងយើងដាក់ទៅក្នុងក្រុងហ្នឹងចំនួនមណ្ឌលហើយនឹងរកទឹកជួ3មណ្ឌលរកបច្ច័យ3មណ្ឌលដោយសារយើងត្រៀមលក្ខណៈថាខ្លាចស្ថានភាពកូវីដហ្នឹងវាម
យរិនទាំងអស់530-530នាក់ហើយក្នុងការរៀបចំតាំងពីម្សិលមិញក្នុងការឆែកពោះកម្ដៅអីក្មេងមកមើលឈ្មោះមើលអីមើលបទវិជ្ជាផ្ទៃក្នុងអីហ្នឹងឃើញថាវាមានលក្ខណៈល្អប្រសើរมันមានសិស្សណាមួយនៅក្នុងខេត្តពួកហ្នឹងវិជ្ជាកូវីដទេការងារនិស្សិតឬពិនិត្យបេក្ខជនប្រឡងមកពីរាជធានីភ្នំពេញបានប្រាប់ឲ្យដឹងថាសិស្សនិស្សិតដែលជាបេក្ខជនប្រឡងមានកិច្ចសហការល្អតាក់ទងទៅនឹងការបង្ការទប់ស្កាត់ COVID-19 និងការត្រៀមលក្ខណៈក្នុងការបង្ហាញសមត្ថភាពពិតរបស់ខ្លួនដោយមិនបានលាក់លួចដាក់ឧបករណ៍ឬឯកសារហាមឃាត់នោះទេការចូលរួមរបស់ពួកគាត់គឺគាត់មកទាន់ពេលវេលាល្អហើយគាត់បានចូលរួមសហការជាមួយក្រុមការងាររបស់យើងដូចជាការវាស់កម្ដៅការបាញ់អកលគាត់ពាក់ម៉ាស់ហើយគាត់រក្សាកម្លាតនិងគាត់រក្សានៅសណ្ដាប់ធ្នាប់បានល្អហើយមួយទៀតគឺគាត់មានសណ្ដាប់ធ្នាប់វិន័យហើយគាត់អត់ឃើញមានបញ្ហាអីមួយកើតឡើងដូចជាការយកព្រីយ៉ងឬក៏ការយកអីចូលទីចាតែនៅក្នុងនោះដែរគឺយើងមានការហាមឃាត់ពួកគាត់ដែរអត់មានឲ្យយកចូលព្រីយ៉ងឬក៏ឧបករណ៍អេឡិចត្រូនិកដូចជាទូរស័ព្ទដៃឬក៏នាឡិកាឬក៏កាសចូលអីចូលចាតទៅនឹងការរៀបចំការប្រឡងគឺឃើញថាអត់មានបញ្ហាអីទេគឺប្រព្រឹត្តទៅដោយរលូនដោយសារពួកគាត់មានការចូលរួមសហការជាមួយយើងដែលអនុវត្តនៅវិធានការ3កុំ3ការពារទាំងអស់គ្នាអៅដាំមៅធនិនអភិបាលខេត្តបានក្រានរំលឹកដាស់តឿនផ្ដាំផ្ញើដល់ប្រជាជនប្រឡងទាំងអស់ត្រូវតាំងស្មារតីប្រើប្រាស់នូវសមត្ថភាពរបស់ខ្លួនដែលបានសិក្សាកន្លងមកដើម្បីទទួលបានពិន្ទុល្អបង្កលទ្ធភាពអាចបន្តការសិក្សានៅថ្នាក់មហាវិទ្យាល័យបានដោយងាយស្រួលជាពិសេសគឺត្រូវរួមគ្នាយកចំណេះដឹងទាំងអស់នេះទៅបម្រើប្រយោជន៍សង្គមនិងប្រទេសជាតិនៅថ្ងៃខាងមុខដើម្បីជាកិច្ចតបស្នងចំពោះប្រមុខរាជរដ្ឋាភិបាលដែលលោកគឺបានយកចិត្តទុកដាក់ខិតខំអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធចាគឺនៅបានអភិវឌ្ឍតកតងទៅនឹងវិស័យអប់រំនៅក្នុងបំណងបណ្ដុះបណ្ដាលធនធានមនុស្សឲ្យមានសក្តានុពលពីទីក្រុងរហូតដល់តំបន់ជនបទ